បបរពងមាន់ប្រូកូលីម៉ាក់ម៉ាក់អត់គួររំលងប្រូកូលីទេព្រោះវាសម្បូរទៅដោយ fiber និងវីតាមីន C វីតាមីន K ហើយវាមាន folate ជំនួយដល់ការអភិវឌ្ឍខួរក្បាលកនិងកោសិកាជាពិសេសនោះគឺវាមានជាតិដែកនិងកាល់ស្យូមហើយមានសារធាតុប្រឆាំងអុកស៊ីតកម្មទៀតហើយចំពោះផ្កាប្រូកូលីវិញម៉ាក់ម៉ាក់ត្រូវទៅលាងឲ្យច្រើនទឹកឯម៉ាក់ម៉ាក់អាចប្រើជាសាប៊ូលាងបន្លែដូចខ្ញុំក៏បានឬមួយក៏អត់មានទេយើងប្រើជាទឹកអំបិលវិញម៉ាក់ម៉ាក់ត្រាំទឹកអំបិលរយៈពេល10នាទីទៅបន្ទាប់មកយើងលាង 4-5 ទឹកទៀតដើម្បីបញ្ជាក់ថាអស់ជាតិអំបិលនៅក្នុងហ្នឹងឯងខ្ញុំលាងច្រើនទឹកមែនតែនមកតែធ្វើបបរឲ្យកូនហ្នឹងខ្ញុំលាងចង់10ទឹកឯងព្រោះខ្ញុំខ្លាចមានពងសត្វល្អិតនៅក្នុងហ្នឹងណាបន្ទាប់ពីលាងសម្អាតស្អាតរួចខ្ញុំកាត់យកតែខាងផ្នែកផ្កាទេដើម្បីយកទៅធ្វើបបរឲ្យកូនពេលបបរឆ្អិនខ្ញុំដាក់ទឹកស៊ុបថ្លាចូលកូរឲ្យវារលាយហើយពុះខ្ញុំថែមជាមួយនឹងផ្កាប្រូកូលីចូលតែម្ដងបន្ទាប់មកខ្ញុំចាក់ពងមាន់ផ្នែកក្រហមចូលហើយម៉ាក់ពេលចាក់នឹងកុំភ្លេចកូរឲ្យសព្វផងកុំឲ្យវាកកដុំយើងកូរឲ្យវាខ្លាចជាល្បាយតែមួយហើយខ្ញុំរំងាស់ចោលរយៈពេល10នាទីឲ្យប្រូកូលីយើងឆ្អិនល្អឥឡូវបបរយើងក៏បានឆ្អិនហើយឈ្ងុយមែនតែនកូនខ្ញុំចូលចិត្តញ៉ាំណាម៉ាក់ពេលធ្វើឲ្យកុំភ្លេចដាក់ប្រេងអូលីវឲ្យកូនញ៉ាំផងណាបាយបាយ